ពេញលោកស្រីទាំងពីរអាត្មាក៏ជ័យពីដល់ពីតាផុតទុកថ្ងៃនេះទេសំបាយចិនណាសំបាយចិនណាសំបាយខ្លាំងក្រឡាទេទៅចិនស្មែបរិសុទ្ធសិនធេរួងនៅដូចទូកឆ្លងទៅបានរមនីមានអ្វីបំបែកបានឡើយ